Chilli and Tomato.
អរគុណពុកម៉ែទាំងអស់គ្នាសូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងហ្នឹងដើម្បីទទួលបានវីដេអូថ្មីៗដែលជាវីដេអូប្រភេទការទាំងអស់នៅក្នុងប្រទេសកម្ពុជាសូមអរគុណសូមជម្រាបលាសូមសុខភាពល្អសំណាងល្អគ្រប់គ្រប់ក្រុមគ្រួសារជៀសវាងពីជំងឺ COVID ទាំងអស់គ្នា